អូខេសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមកជួបគ្នាជាមួយនឹង Channel ពិសិដ្ឋ KA ជាមួយនឹងការរបៀបផុស upload របៀបboost YouTube boost YouTube មិនពាក្យច្រើនគាត់ថាអាន boost ក៏ពិតមានពាក្យពេញគេមិនគេមិន boost ទេគេអាន boost ប៉ុន្តែយើងចេះតែអាន boost អ្នកខ្លះអានបោកទៀតអញ្ចឹងខ្ញុំនឹងបរៀនបងប្អូនអំពីការ boost YouTube boost គេថាគេ boost យ៉ាងម៉េចបាន view ច្រើនបាន like ច្រើនអញ្ចឹងណាចឹងសម្រាប់បងប្អូនដែលមាន account YouTube យើងអាចធ្វើការ boost ជាមួយ YouTube បានណាឥឡូវយើងបី boost channel YouTube យើងឲ្យបាន subscribe ច្រើនឲ្យបាន view ច្រើនតែយើងធ្វើយ៉ាងម៉េចយើងឥឡូវខ្ញុំបង្ហាញបងប្អូនពីការ boost ជាមួយនឹងកាក់ FBC អញ្ចឹងអត់ boost ជាមួយលុយទេអត់មួយជាមួយលុយទេគឺកាក់ FBC ហ្នឹងយើងអាចធ្វើការរកបានដោយតាមរយៈការមើលវីដេអូហ្នឹងណាបងប្អូនអញ្ចឹងដូចជាកាក់ FBC នេះខ្ញុំវាមាន 20000 FBC ជាងវាស្មើនឹង$200ណាបងប្អូនហើយលុយខ្ញុំឥឡូវមាន40រៀលទេដោយសារខ្ញុំធ្វើការដកពីថ្ងៃទី14ម្សិលមិញថ្ងៃទី13ខ្ញុំបានដកហើយក៏ខ្ញុំហើយដកបានមួយថ្ងៃខ្ញុំបាន$80ទៀតប៉ុន្តែខ្ញុំធ្វើការ upgrade ឲ្យកូនក្រុមខ្ញុំបានបាញ់ balance លឿងឲ្យគាត់ដើម្បីធ្វើការ upgrade អញ្ចឹងឥឡូវលុយខ្ញុំនៅសល់លុយដែលយើងអាចនៅសល់នៅក្នុងនេះគឺមានតែ$40ប៉ុន្តែខ្ញុំមានកាក់ FBC រហូតដល់20000 FBC ជាងវាស្មើនឹង$200ជាងសម្រាប់កាក់ FBC នេះបាទអញ្ចឹងខ្ញុំនឹងធ្វើការបង្រៀនបងប្អូនអំពីរបៀបគេ boost YouTube យ៉ាងម៉េចដើម្បីឲ្យបាន view បាន Facebook បាន like បាន subscribe ច្រើនណាទៅ like មើលទៅ Facebook មើលទៅ page អូខេឥឡូវយើងចូលទៅក្នុងទី1យើងចូលទៅក្នុងកម្មវិធី YouTube តែម្ដងអូខេយើងចូលទៅ YouTube មកណាបងប្អូនបាទអញ្ចឹងយើងធ្វើកម្មចូលក្នុងកម្មវិធី YouTube ហើយឲ្យវាដំណើរការសិនអូយឺតមែនតើបងប្អូនឥឡូវយើងចូលមក profile របស់ខ្ញុំហ្នឹងទៅបាទចូលក្នុង profile របស់ខ្ញុំបាទបន្ទាប់មកខ្ញុំនឹងផុសខ្ញុំនឹងបុះវីដេអូមួយនេះណាវាដកលុយលើកទី5ដកថ្ងៃទី20ថ្ងៃទី13ម្សិលថ្ងៃហ្នឹងពីការដកលុយតាមបាទឥឡូវខ្ញុំនឹងធ្វើការ share វីដេអូនឹងត្មងទៅហើយបន្ទាប់មកចុច copy link នេះមកយើងចង់ promote YouTube យើងណាអញ្ចឹងបងប្អូនចូលមក App Baycon យើងវិញយើងយកមកចូលនៅកន្លែងនេះចូលកន្លែង micro ហ្នឹងអានេះ boost YouTube ខុសពីយើង boost page ចប់មកអានេះសិតតែខ្ញុំធ្លាប់ boost មកហើយជាមួយ boost ជាមួយកាក់នេះខ្ញុំ boost ជាមួយកាក់ FBC ចំនួន1600 FBC អញ្ចឹងវាស្មើនឹង$16ហើយអញ្ចឹងឥឡូវខ្ញុំធ្វើការ boost ថ្មីទៀតជាមួយនឹង channel YouTube ចុចកន្លែងហ្នឹងមកបន្ទាប់មកបងប្អូនឃើញតារាងបែបហ្នឹងបងប្អូនត្រូវចុចថាពាក្យថាYouTube បាទហើយបន្ទាប់មកកន្លែងនេះយើងអាចប៊ូសជា balance មានន័យថាលុយសុទ្ធលុយ balance លឿនហ្នឹងឬក៏ប៊ូសជាកាក់ FBC ឬក៏យើងប៊ូសជាកូដដើម្បីកូដដែលគេ free $20ហ្នឹងឲ្យក៏បានដែរប៉ុន្តែខ្ញុំនឹងប៊ូសជាកាក់ FBC អញ្ចឹងខ្ញុំនឹងដាក់ចំនួនប៊ូសលើហ្នឹងខ្ញុំដាក់តែ$10ទេ$10វាមានន័យថាវា1000 FBC 1000 FBC ហ្នឹងវាស្មើ$10ហើយអញ្ចឹងបន្ទាប់មក CPM នេះបើយើងប៊ូស page យើងអាចដាក់តាម03ឬក៏04អីចឹងណាបងប្អូន03យើងបានប្រហែលរៀចមើលបាន30000រៀចជាងមនុស្សដែលអាចមើលឃើញប៉ុន្តែខ្ញុំអត់សម្រាប់យើង boost YouTube គឺយើងដាក់ពេញហ្មងគឺ 2.0 មកពាណិជ្ជកម្មថ្លៃប៉ុន្តែវាបានចំនួនតិចទេបាន5000នាក់ប៉ុន្តែគឺវីដេអូយើង play យូរគឺពាណិជ្ជកម្មបានថ្លៃណាបាទគឺវាយូរមែនតើក្នុងការចេញសញ្ញាខ្វែងវាអត់ងាយចេញសញ្ញាខ្វែងអញ្ចឹងអ្នកមើលក៏បានពាណិជ្ជកម្មថ្លៃដែរខ្ញុំចូលចិត្ត boost គេបានថ្លៃអញ្ចឹងឲ្យគេមើលបានលុយធ្វើបានលុយច្រើនបន្ទាប់មកយើងនឹងធ្វើការដាក់នៅកន្លែងនេះខ្ញុំនឹងធ្វើការដាក់ផាសអា link ដែលយើង copy ពី link ពី YouTube មកមិញហ្នឹងគឺ link របស់ YouTube ដែលយើង copy មកយើងយកមកមិញហ្នឹងហ្នឹងហើយយើងបាន copy ហ្នឹងហើយយើងមើលទៅ total reach ប្រហែលsorry នឹងបាន5000ទេណាបើសិនជាយើងដាក់ពាណិជ្ជកម្មថោកជំរឿបានចំនួនច្រើនណាខ្ញុំដាក់កន្លែង CPM ហ្នឹងខ្ញុំដាក់ 0.2 វិញបានដល់50000នាក់បងប្អូនមែនតិចទេណាអញ្ចឹងវាផុស YouTube ពាណិជ្ជកម្ម YouTube យើងនឹងឈានទៅដល់មនុស្ស50000នាក់ដែលអាចមើលឃើញប៉ុន្តែខ្ញុំអត់ដាក់ទេខ្ញុំដាក់ប្រើពាណិជ្ជកម្មថ្លៃតែម្ដងគឺខ្ញុំដាក់2.0 2.0 តែម្ដងមិនដាក់ 0.2 ណា 2.0 ពាណិជ្ជកម្មថ្លៃបាទអញ្ចឹងវាបានដល់5000នាក់ប៉ុន្តែពាណិជ្ជកម្មយូរអ្នកមើលបានថ្លៃណាអញ្ចឹងខ្ញុំមិន FBC របស់ខ្ញុំណា FBC ក្រុមហ៊ុនតាខ្វល់អីដាក់ទៅអញ្ចឹងចុច confirm ទៅចប់ជួយជាស្រេចបាទ
chẳng thấy tao mới dùng một pin lấy code buôn tung nó cứ lấy code để nhằm prap bóng ôn pika và cả account như thời trong trong lấy code buôn tung nó cứ từ camera là hốt mình bu page bu YouTube đọ lôi rồi cọc transfer lôi khi từ bên nhau banh lôi khi bên nhau cứ từ cả lấy code buôn tung nó ngon á theo là trong chạm và nó chụp chơi ấy chẳng được action complete đó chẳng mình tha chụp chơi anh chẳng dương từ mưa khăn non xong chia sẻ lại từ mưa khăn non lại micro dương vĩnh bàn chẳng việc bù mình đọc là nó việc np đã việc pin nhà nó cột pram pon ring mình tha đọc là nó dương bị chun từ đo mà được pram pon nè nó chẳng việc bữa sân chụp pin dương mình tha nè dương bàn pram pon view đó bằng phổ pram pon view đại dương aero view sầm đập account YouTube យើងបានហើយយើងបានទទួល subscribe សារទៀតនៅពេលដែលគេចុច subscribe ឲ្យណាអញ្ចឹងវីដេអូរបៀបផុសរបៀប book YouTube គឺមានតែប៉ុណ្្នឹងជូនបងប្អូនទស្សនាកុំភ្លេចចុច subscribe like comment អូខេអរគុណ